សូមត្រៀមអារងារចាប់ពីស្អែកនេះតំបន់មួយចំនួននៅក្នុងប្រទេសកម្ពុជានឹងចុះត្រជាក់ដល់ជាង10អង្សា យោងតាមសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020នេះបានដឹងថាដោយសារសម្ពាធខ្ពស់សុបត្រូពិកបានរំកិលចុះក្រោមគ្របដណ្ដប់លើប្រទេសកម្ពុជាជាមួយខ្យល់មូសុងអេសានកម្រិតបង្គួរដែលធ្វើឲ្យបណ្ដាខេត្តនៅតំបន់មួយចំនួននៃប្រទេសកម្ពុជានឹងចុះត្រជាក់ចាប់ពីថ្ងៃទី23ដល់ថ្ងៃទី1ខែធ្នូឆ្នាំ2020ជាពិសេសគឺបណ្ដាខេត្តដែលនៅតំបន់ជួរភ្នំដងរែកនិងខ្ពង
មួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាល សីតុណ្ហភាពអបបរមាមានពី 22 ដល់ 24 អង្សាសេ សីតុណ្ហភាពអតិបរមាមានពី 30 ដល់ 32 អង្សាសេ 2 តំបន់ខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសាន សីតុណ្ហភាពអបបរមាមានពី 19 ដល់ 21 អង្សាសេ សីតុណ្ហភាពអតិបរមាមានពី 29 ដល់ 31 អង្សាសេ 3 បណ្ដាខេត្តនៅតំបន់មាត់សមុទ្រ សីតុណ្ហភាពអបបរមាមានពី 23 ដល់ 25 អង្សាសេ សីតុណ្ហភាពអតិបរមាមានពី 29 ដល់ 31 អង្សាសេ នេះគឺជាការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអូតូនិយមដែលបានបង្ហាញថាចាប់ពីថ្ងៃស្អែកនេះនៅតំបន់មួយចំនួននៅប្រទេសកម្ពុជានឹងចុះត្រជាក់ដល់ 19 អង្សាសេ